មីងមីងពូជើងត្រង់ធ្លូពូពីលើមីងដោះពោះកពីងមីងទៅបន្ទោសពូ វាមិនដែលភ្លេងពិនពៀតអីក៏លឺចឹងភ្លេងយើងនេះភ្លេងប្រពៃណីខ្មែរនេះឃើញទេមានតាខេមានស្គរមានអានៀតព្រោះចុះដល់ពេលភ្លេងហ្នឹងដែលមានអានៀតធុងអានៀតឯងហ្នឹងគេហៅភ្លេងអី អាហ្នឹងភ្លេងពិនពៀត អើអ្នកខ្លះហៅ ខ្មែរខ្លះមិនយល់វាទៅជាហៅភ្លេងសៀម អូហៅភ្លេងសៀម តាមពិតហ្នឹងសៀមហ្នឹងលួចយើងទៅវិញទេ អូយលឺប្រុសម៉េះបង បាទ អូខ្ញុំពីដើមចូលចិត្តស្ដាប់ណា បាទ ចាស្គរធំគឺលឺសូរហ្មង ក៏ធំ ម្ដងលឺប្រុសម្ដងលឺអត់ប្រុស ឲ្យតែមិនបើគេបិទបាយឲ្យវាត្រូវណា អូ ហ្នឹងហើយអាហ្នឹងស្គរគេហៅស្គរសភូ ស្គរសភូធំ នេះ ណា គេផ្ទះសងខាងនេះ អូ ហ្នឹងហើយចាប់ទុកចាប់ទុកកពូតព្រីមីងកុំធ្វើពូទុកកពូធ្វើមីង ភ្លេងស្អីគេ ស្គរសភូ ស្គរសភូវាយទៅវាយមកអញ្ចឹង ណាបានស្គរធំមីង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 ពូមីងពូហើយចូលគ្នាណា ហ្នឹងហើយ មីងមីងពូជើងត្រង់ធ្លូពូពីលើមីងដោះពោះកពីងមីងទៅបន្ទោសពូ វាមិនដែលភ្លេងពិនពៀតអីក៏លឺចឹង ឆ្លើយគ្នាហ្នឹង អា ណា ឆ្លើយគ្នាហើយចាប់ ហ្នឹងហើយ អានេះ